បសួរពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាជំរាបសួរទៅកាន់ប្រិយមិត្តអ្នកនិយមតាមដានផេកអ្នកបន្តវិញទាំងអស់គ្នានាងខ្ញុំឈ្មោះលីរិនដារៀននៅថ្នាក់ទី12ជាសិស្សមកពីវិទ្យាល័យកោបថ្ងៃនេះនាងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយខ្លាំងមែនទែនដែលបានចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវិញតើបងប្អូនទាំងអស់គ្នាដឹងទេថាកម្មវិធីអ្នកបន្តវិញគឺជាអ្វីកម្មវិធីអ្នកបន្តវេនគឺជាវេទិកាក្នុងការផ្តល់ឱកាសដល់សិស្សនិស្សិតនិងម្ចាស់អាជីវកម្មផ្សេងៗក្នុងការបញ្ចេញសមត្ថភាពភាពប៉ិនប្រសប់និងទេពកោសល្យរបស់ខ្លួនជាពិសេសទៀតនោះកម្មវិធីនេះគឺបានផ្តល់អត្ថប្រយោជន៍យ៉ាងខ្លាំងដល់សិស្សានុសិស្សដែលកំពុងសិក្សាថ្នាក់ទី12ដែលចង់ពង្រឹងសមត្ថភាពរបស់ខ្លួនក្នុងការនិយាយចង់បញ្ចេញសក្តានុពលរបស់ខ្លួនក្នុងការប្រកួតប្រជែងចង់ទទួលបានបទពិសោធន៍ថ្មីៗនិងចង់ជំនះភាពភ័យខ្លាចដើម្បីក្លាយទៅជាអ្នកបន្តវេនដ៏មានគុណភាពនិងប្រសិទ្ធភាពខ្ពស់បំផុតលោកហើយខ្ញុំសម្រាប់ចិត្តចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេននេះពីព្រោះខ្ញុំយកឃើញថាកម្មវិធីនេះល្អបានផ្ដល់ឱកាសដល់ខ្ញុំនិងសិស្សានុសិស្សថ្នាក់ទី12ផ្សេងផ្សេងទៀតបានបញ្ចេញសមត្ថភាពរបស់ខ្លួនក្នុងការប្រកួតប្រជែងនិងមានឱកាសស្គាល់មនុស្សថ្មីថ្មីស្គាល់ពីសមត្ថភាពរបស់ខ្លួនឯងកាន់តែច្បាស់ជាងមុននិងអាចទទួលបានអាហារូបករណ៍សិក្សាពេញរយៈពេល4ឆ្នាំថែមទៀតផងហើយប្រសិនបើខ្ញុំទទួលបានអាហារូបករណ៍សិក្សាពេញរយៈពេល4ឆ្នាំខ្ញុំអាចសម្រាប់បន្តគ្រួសាររបស់ខ្ញុំបានមួយផ្នែកធំផងដែរគោលសារៈប្រយោជន៍នៃការចូលរួមប្រកួតកម្មវិធីអ្នកបន្តវេននេះគឺបានផ្ដល់ឲ្យយើងដូចជាមានគំនិតគិតបាស៊ីជំរឿជាងមុនចាយវិភាគវែងឆ្ងាយទៅលើបញ្ហាអ្វីមួយបណ្ដោះភាពជាអ្នកដឹកនាំនៅក្នុងខ្លួនមានសិល្បៈក្នុងការនិយាយជាសាធារណៈបង្កើនចំណេះដឹងជំនះភាពភ័យខ្លាចបានច្រើនជាងមុននិងអាចមានឱកាសជួបនៅគ្រូបង្វឹកដែលមានជំនាញថែមទៀតផងសម្រាប់ម្ចាស់ជ័យលាភីលេខ1ក្នុងកម្មវិធីអ្នកបន្តវេននឹងទទួលបានអាហារូបករណ៍សិក្សាពេញរយៈពេល4ឆ្នាំនៅវិទ្យាស្ថាន CEO និងទទួលបាន laptop MacBook 1គ្រឿងជាចុងក្រោយនាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះស្ថាបនិកនៃកម្មវិធីអ្នកបន្តវេនដែលលោកបានខិតខំប្រឹងប្រែងបង្កើតកម្មវិធីនេះឡើងមកដើម្បីឲ្យយុវជនកម្ពុជាមានភាពក្លាហានក្នុងការបញ្ចេញសមត្ថភាពរបស់ខ្លួនដែលជាផ្លូវដឹកនាំយុវជនកម្ពុជាឲ្យឆ្ពោះទៅរកវឌ្ឍនភាពនិងក្លាយជាធនធានដ៏ល្អសម្រាប់សង្គមជាតិហើយជាចុងបញ្ចប់ទៅនេះនាងខ្ញុំក៏សូមអរគុណដល់ទស្សនិកជនទាំងអស់គ្នាដែលបានចូលរួមទស្សនានៅវីដេអូនេះហើយប្រសិនបើពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់និងពេញចិត្តរូបនាងខ្ញុំសូមកុំភ្លេចជួយ Like Share និង Comment នៅលេខសម្គាល់របស់នាងខ្ញុំគឺ 05សូមអរគុណ